ជំរាបសួរនិងសួស្តីដល់បងប្អូនទាំងអស់គ្នាដែលជាសិស្សានុសិស្សនៃសាលាមេធីអន្តរជាតិបាទដែលបានកំពុងតែតាមដានការបង្រៀនរបស់លោកគ្រូថ្ងៃនេះបាទលោកគ្រូមានឈ្មោះថាព្រីងបេស្រនជាគ្រូបង្រៀនថ្នាក់ទី6នៃសាលាមេធីអន្តរជាតិបាទដោយសពមួយដងលោកគ្រូនឹងមកបង្រៀនបងប្អូននៅមុខវិជ្ជាវិទ្យាសាស្ត្រណាហើយលោកគ្រូនឹងបន្តមេរៀនថ្មីជូនបងប្អូនទាំងអស់គ្នាបាទមុននឹងបន្តមេរៀនថ្មីលោកគ្រូនៅចាំថាលោកគ្រូមានកិច្ចការមួយណាកិច្ចការផ្ទះបងប្អូនអញ្ចឹងទាំងអស់គ្នាចង់ដឹងថាកិច្ចការបងប្អូនត្រឹមត្រូវដែរទេលោកគ្រូនឹងមានកំណែកិច្ចការផ្ទះជូនបងប្អូនហើយបងប្អូនទាំងអស់គ្នាចាប់ដើមទៀងទាត់ជាមួយលោកគ្រូទាំងអស់គ្នាគាត់ណាតោះបាទនេះគឺជាកំណែកិច្ចការផ្ទះរបស់យើងទាំងអស់គ្នាអញ្ចឹងចាប់ដើមទៀងទាត់ជាមួយលោកគ្រូគាត់ណាតោះទី1រដូវវស្សាចាប់ពីខែឧសភារហូតដល់ខែតុលារដូវប្រាំងចាប់ពីខែវិច្ឆិការហូតដល់ខែមេសាបាទអញ្ចឹងចម្លើយទី1នេះគឺគ្រូគិតថាទាំងអស់គ្នាប្រកាសជាបានបន្ទុកពេញទាំងអស់គ្នាអត់មានអីប្រវត្តិទេទី2ធាតុអាកាសនិងអាកាសធាតុគឺមានលក្ខណៈខុសគ្នាព្រោះធាតុអាកាសជាបម្រែបម្រួលសភាពបរិយាកាសរយៈពេលខ្លីចំណែកអាកាសធាតុជាបម្រែបម្រួលសភាពបរិយាកាសរយៈពេលយូរបាទចំពោះចម្លើយទី2នេះលោកគ្រូគិតថាมันមានអីជាបញ្ហាដែរណាទាំងអស់គ្នាបានសិក្សានឹងមេរៀនដំបូងបងប្អូនប្រហែលជាគិតថាធាតុអាកាសនិងអាកាសធាតុពី2នេះស្តីគ្នាប៉ុន្តែបងប្អូនបានសិក្សាណានៅចំណុចបន្ទាប់ទៀតណាចុងបញ្ចប់មេរៀនបងប្អូននឹងទទួលបានចំណេះដឹងបន្ថែមសំខាន់គឺធាតុអាកាសនិងអាកាសធាតុនឹងមិនដូចគ្នាទេព្រោះអីគាត់នេះព្រោះធាតុអាកាសជាបម្រែបម្រួលសភាពបរិយាកាសរយៈពេលខ្លីរីឯអាកាសធាតុជាបម្រែបម្រួលសភាពបរិយាកាសរយៈពេលយូរបាទនេះគាត់បាទអញ្ចឹងកំណែកិច្ចការផ្ទះរបស់យើងនេះគឺបានបញ្ចប់អញ្ចឹងគ្រូគិតថាទាំងអស់គ្នាប្រកាសជាធ្វើបានបន្ទូលល្អទាំងអស់គ្នាហើយអូខេអញ្ចឹងសម្រាប់សំណួរបន្ទាប់ទាំងអស់គ្នាត្រៀមឆ្លើយសំណួរលោកគ្រូប៉ុណ្ណាបាទតើប្រទេសកម្ពុជាយើងណាមានអាកាសធាតុដូចមិនខ្លះដូចមិនខ្លះប៉ុណ្ណាឆ្លើយបានទេបាទតោះប្រទេសកម្ពុជាណាទទួលឥទ្ធិពលអាកាសធាតុត្រូពិកមូសុងក្តៅហើយសើមបាទទេកូនប្រទេសកម្ពុជាទទួលឥទ្ធិពលអាកាសធាតុត្រូពិកមូសុងក្តៅហើយសើមអូខេបាទអញ្ចឹងសម្រាប់មេរៀនចាស់លោកគ្រូគិតថាទាំងអស់គ្នានៅចងចាំបានល្អមែនតើណាអូខេអញ្ចឹងរងចាំឆ្លើយសំណួរលោកគ្រូបន្ថែមទៀតបាទអញ្ចឹងឧទាហរណ៍ដល់ពេលយប់ណាដល់មេឃស្រឡះល្អអត់មានមេឃសន្ទុំមកភ្លៀងទេអត់មានទេគឺមេឃស្រឡះបាទហ្នឹងមេឃស្រឡះអញ្ចឹងយើងដកប្រចាំចេញយើងអត់និយាយពីប្រចាំយើងនិយាយពីពន្លឺព្រិចផ្សេងដែលនៅលើអាកាសនៅលើមេឃយើងនិយាយយើងងើយទៅលើមេឃយើងនិយាយភាសាសាមញ្ញតើកូនសង្កេតឃើញអ្វីខ្លះកូនមានពន្លឺខ្លះកូនព្រិចហ្នឹងពន្លឺគេមិនពន្លឺកប៉ាល់ហោះមិនពន្លឺយន្តហោះហ្នឹងពន្លឺនេះកូនមានដឹងហ៎នៅលើដែលយើងមើលនៅលើមេឃមួយក៏យើងនិយាយថាលើអាកាសទៅពេលយប់ដែលមានផ្ទៃស្រឡះយើងមានតែឃើញមានតិចឬមានច្រើនតាមថ្ងៃទៅកូនគិតថាជាអ្វីកូនបាទល្អណាស់គឺជាផ្កាយតើបានទេកូនផ្កាយដែលបញ្ចេញពន្លឺតើបានទេកូននៅពេលយប់ហ្នឹងអូខេអញ្ចឹងនៅថ្ងៃនេះលោកគ្រូនឹងមានមេរៀនថ្មីជូនបងប្អូនអរគ្នាអញ្ចឹងបងប្អូនអរគ្នាចាប់ផ្ដើមណាតាមដានជាមួយគ្រូនៅមេរៀនថ្មីតចាប់ដើមបាទនេះគឺជាមេរៀនដែលយើងត្រូវសិក្សានៅថ្ងៃនេះកូនណាតោះអញ្ចឹងទាំងអស់នេះចាប់ដើមអានមេរៀនជាមួយលោកគ្រូទាំងអស់គ្នាវិទ្យាសាស្ត្រទំព័រទី119ដល់120 Science page 119 to 120ចំពោះទី6លំហ Chapter 6 Open Space មេរៀនទី17ក្រុមផ្កាយ Lesson 17 Group Star បាទនេះគឺជាមេរៀនថ្មីដែលយើងត្រូវសិក្សានៅថ្ងៃនេះបាទអញ្ចឹងក៏មានដឹងដែរក្រុមផ្កាយហ្នឹងមិនទៅយើងត្រូវបែងចែកច្បាស់សិនថាពាក្យថាក្រុមហ្នឹងមិនផ្កាយហ្នឹងមិនបាទក្រុមយើងនិយាយអាចចាប់ថាពី2ឡើងទៅកូនទាំងអស់គ្នាធ្លាប់តែនៅក្នុងថ្នាក់រៀនជាមួយលោកគ្រូណារៀនជាមួយលោកគ្រូតែបែងចែកក្រុមឲ្យធ្វើកិច្ចការត្រូវគាត់បាទអញ្ចឹងក្រុមរបស់យើងគិតថាចាប់ពី2នាក់នឹងឡើងទៅគឺយើងគិតថាជាក្រុមដែរអញ្ចឹងគ្រូបែងចែកក្រុម2នាក់3នាក់4នាក់ទៅតាមគ្រូបែងចែកអញ្ចឹងគេថាក្រុមហ្នឹងគឺចាប់តាមប្រមូលក្រុមកូនសិស្សហ្នឹងពី3នាក់ឡើងទៅអញ្ចឹងមកនិយាយពីផ្កាយវិញក្រុមផ្កាយវិញការប្រមូលក្រុមផ្កាយហ្នឹងចាប់ពី2ឡើងទៅគេហៅថាក្រុមផ្កាយតើបានទេកូន
អូខេអញ្ចឹងមេរៀនរបស់យើងហើយលោកគ្រូនឹងលើកមួយចំណុចមកបង្រៀនបងប្អូននៅថ្ងៃនេះគឺចំណុចទី1ពណ៌នៃកាយណាពណ៌នៃកាយ color of star បាទអញ្ចឹងដើម្បីឲ្យណាមេរៀនរបស់យើងណាដើម្បីឲ្យខ្លឹមសារដើម្បីឲ្យបងប្អូនអរគ្នាយល់ពីខ្លឹមសារមេរៀនកាន់តែច្បាស់លោកគ្រូមានពន្យល់ពាក្យមួយចំនួនដើម្បីឲ្យបងប្អូនទាំងអស់គ្នាណាសិក្សាដើម្បីឲ្យជៀបច្បាស់ពីមេរៀន